តើមានកត្តាអ្វីខ្លះដែលធ្វើឲ្យតម្លៃរថយន្តដែលដំឡើងនៅកម្ពុជានៅតែថ្លៃជាងរថយន្តដែលដំឡើងនៅឯប្រទេសជិតខាងយើងសង្កេតឃើញថានៅមួយរយៈចុងក្រោយនេះក្រមព្រឹក្សាអភិវឌ្ឍកម្ពុជា CDC បានអនុម័តលើគម្រោងបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តថ្មីចំនួន3កន្លែងជាបន្តបន្ទាប់ជាក់ស្ដែងក្រុមហ៊ុន OMA Cambodia ដែលជាក្រុមហ៊ុននាំចូលរថយន្តមក Ford ផ្ដាច់មុខនៅកម្ពុជាកាលពីពេលថ្មីៗនេះគឺបានសម្ពោធដាក់ដំណើរការរោងចក្រផ្គុំនិងដំឡើងរថយន្ត Ford ដែលមានតម្លៃប្រមាណជាង20លានដុល្លារនៅឯខេត្តពោធិ៍សាត់ប្រជាពលរដ្ឋជាពិសេសអ្នកនិយមប្រើប្រាស់រថយន្ត Ford រំពឹងថាតាមរយៈរោងចក្រនេះវានឹងធ្វើឲ្យតម្លៃរថយន្ត Ford នៅកម្ពុជាមានតម្លៃសមរម្យជាងកន្លងមកពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរថ្នាក់ដឹកនាំក្រុមហ៊ុន OMA Cambodia បានគូបញ្ជាក់ថាតម្លៃរថយន្ត Ford ដំឡើងនៅកម្ពុជាអាចធូរថ្លៃជាងឬប្រហាក់ប្រហែលតម្លៃរថយន្តនាំចូលគឺអាស្រ័យទៅលើកត្តាពន្ធរបស់រាជរដ្ឋាភិបាលយ៉ាងណាក៏ដោយចុះបើតាមអ្នកជំនាញបានគូបញ្ជាក់ថាតម្លៃរថយន្តដំឡើងនៅកម្ពុជាទំនងមិនអាចធូរថ្លៃជាងរថយន្តដែលដំឡើងនៅប្រទេសក្បែរខាងនោះទេតើនេះបណ្ដាលមកពីមូលហេតុអ្វីខ្លះពាក់ព័ន្ធទៅនឹងបញ្ហានេះផងដែរអាយដមបណ្ឌិតតាន់មូនីវ៉ាន់ដែលជាប្រធានសហព័ន្ធឧស្សាហកម្មយានយន្តនៅកម្ពុជាបានគូបញ្ជាក់ថាទីផ្សាររថយន្តថ្មីនៅកម្ពុជាអាចមានភាពល្អប្រសើរជាងមុនប្រសិនបើក្រុមហ៊ុនផ្គុំនិងដំឡើងរថយន្តថ្មីៗនៅក្នុងស្រុកទទួលបានការជួយជ្រោមជ្រែងនិងបន្ធូរបន្ថយពន្ធពីរាជរដ្ឋាភិបាលជាមួយគ្នានេះអាយដមជឿជាក់ថាបើគ្មានការបន្ធូរបន្ថយពន្ធនោះទេតម្លៃរថយន្តដែលដំឡើងនៅកម្ពុជានៅតែមានតម្លៃខ្ពស់ដដែលបើប្រៀបធៀបទៅនឹងរថយន្តដែលដំឡើងនៅឯប្រទេសជិតខាងដូចជាប្រទេសថៃនិងប្រទេសវៀតណាមជាដើមនោះខ្ពស់ជាងនេះគឺខ្ពស់ដោយសារតែរោងចក្រនៅកម្ពុជាត្រូវនាំចូលគ្រឿងបង្គុំសំខាន់ៗមួយចំនួនពីប្រទេសដទៃដូចជាឆ្លងកាត់របាំងពន្ធដើម្បីយកមកផ្គុំនិងដំឡើងដែលខុសពីថៃនិងវៀតណាមដែលគេមានរោងចក្រផលិតគ្រឿងបង្គុំនិងបន្លាស់ស្រាប់តែម្ដងអាចារ្យតានមូនីវ៉ាន់បានគូបញ្ជាក់ទៀតថារាជរដ្ឋាភិបាលទំនោរមិនអាចបន្ធូរបន្ថយពន្ធឲ្យក្រុមហ៊ុនបង្គុំនិងដំឡើងរថយន្តភ្លាមភ្លាមទេត្បិតវាអាចប៉ះពាល់ទៅដល់ការប្រកួតប្រជែងនិងក្រុមហ៊ុននាំចូលរថយន្តថ្មីដទៃទៀតដែលមិនទាន់មានលទ្ធភាពក្នុងការបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តដោយខ្លួនឯងនៅកម្ពុជាទោះជាយ៉ាងណាក៏ដោយអាយដមជឿជាក់ថារាជរដ្ឋាភិបាលនឹងមានការអនុគ្រោះចំពោះក្រុមហ៊ុនដែលវិនិយោគលើការផ្គុំនិងដំឡើងរថយន្តនាពេលអនាគតជាមួយគ្នានេះផងដែរលោកបណ្ឌិតគីសេរីវត្តដែលជាអ្នកស្រាវជ្រាវសេដ្ឋកិច្ចនិងជាប្រធានមជ្ឈមណ្ឌលសិក្សាចិននៃរាជបណ្ឌិតសភាកម្ពុជាយល់ឃើញថាកត្តាដែលធ្វើឲ្យតម្លៃរថយន្តថ្មីដែលដំឡើងនៅកម្ពុជានៅតែខ្ពស់ជាងរថយន្តដែលដំឡើងនៅថៃនិងវៀតណាមគឺដោយសារតែកម្ពុជាពុំទាន់មានរោងចក្រផលិតគ្រឿងបង្គុំរថយន្តគ្រប់គ្រាន់ដែលទាមទារឲ្យមានការនាំចូលពីប្រទេសដទៃមួយវិញទៀតដោយសារតែរាជរដ្ឋាភិបាលពុំទាន់មានយន្តការនៃការលើកលែងពន្ធដែលធ្វើឲ្យពន្ធនាំចូលនៃគ្រឿងបង្គុំនោះមានតម្លៃខ្ពស់ដដែលចំណែកឯលោកសាងងួនដែលជានាយកប្រតិបត្តិនៃក្រុមហ៊ុន OMA Cambodia ដែលជាក្រុមហ៊ុននាំចូលរថយន្ត Ford ផ្ដាច់មុខនៅកម្ពុជាបានបញ្ជាក់ឲ្យដឹងថាតម្លៃរថយន្ត Ford ដែលដំឡើងនៅកម្ពុជាអាចនឹងមានភាពល្អប្រសើរជាងរថយន្តនាំចូលប្រសិនបើមានការជួយសម្របសម្រួលនិងជួយជ្រោមជ្រែងពីផ្នែកពន្ធពីរាជរដ្ឋាភិបាលបាននៅក្នុងពិធីដាក់ឲ្យដំណើរការរោងចក្រផ្គុំនិងដំឡើងរថយន្ត Ford នៅឯខេត្តពោធិ៍សាត់កាលពីថ្ងៃទី16ខែមិថុនាឆ្នាំ2022កន្លងទៅថ្នាក់ដឹកនាំរូបនេះរំពឹងថានៅក្នុងឆ្នាំ2022នេះក្រុមហ៊ុនរបស់លោកនឹងផលិតរថយន្តចន្លោះពី1000ទៅ1500គ្រឿងផងដែរក្នុងមួយឆ្នាំបសុមជ្ជថាក្រោយមួយថ្ងៃនៃពិធីសម្ពោធដាក់ឲ្យប្រើប្រាស់រោងចក្រដំឡើងរថយន្ត Ford នៅឯខេត្តពោធិ៍សាត់នោះក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាក៏បានអនុម័តនៅគម្រោងវិនិយោគរបស់ក្រុមហ៊ុន GTV Motor Co Ltd បង្កើតជារោងចក្រដំឡើងរថយន្តថ្មីមួយទៀតនៅស្រុកកងពិសីនៃខេត្តកំពង់ស្ពឺដែលមានទុនវិនិយោគប្រមាណជា 15.6 លានដុល្លារអាមេរិកដែលអាចបង្កើតការងារបានប្រមាណជា738កន្លែងបន្ថែមលើសពីនេះទៀតគឺនៅថ្ងៃទី17ខែកុម្ភៈឆ្នាំ2022កន្លងទៅ CDC ក៏បានអនុម័តលើគម្រោងបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្តរបស់ក្រុមហ៊ុន Isuzu របស់ក្រុមហ៊ុន K Cambodia Co Ltd ជាមួយនឹងទុនវិនិយោគប្រមាណជា7លានដុល្លារនិងផ្ដល់ការងារដល់ពលរដ្ឋប្រមាណជា116កន្លែងនៅឯស្រុកសំរោងទងនៃខេត្តកំពង់ស្ពឺនោះទៀតផង។